ការនាំភាពសាសិទ្ធមកកាន់ជីវិតជីវិតរបស់យើងគឺបាននិយាយទៅគឺវាពោពេញទៅដោយភាពល្អប្រសើរនិងភាពរីករាយស្រស់ត្រកាលជាច្រើនតែមនុស្សជាច្រើនគឺគាត់មិនបានស្វែងយល់ក៏ដូចជាមិនបានធ្វើការពិនិត្យឲ្យបានដិតដល់ចំពោះខ្លួនឯងក៏ដូចជាទង្វើរបស់ខ្លួនឯងនោះទេឥឡូវយើងចូលមកស្ដាប់ទាំងអស់គ្នាតទៅទៅនឹងការនាំភាពស័ក្តិសិទ្ធិមកកាន់ជីវិតរបស់យើងគ្រប់គ្នាមិនថាអ្នកជានរណានៅទីណាឬស្ថានភាពបច្ចុប្បន្នយ៉ាងម៉េចទេភាពស័ក្តិសិទ្ធិនៃការដឹងគុណនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងមូលខ្ញុំទទួលសម្បត្តិពីមនុស្សរាប់ពាន់អ្នកដែលស្ថិតក្នុងស្ថានភាពដ៏អាក្រក់នឹកគិតមិនដល់ហើយពួកគេបានបដូរជីវិតផ្លាស់ប្ដូរជីវិតទាំងស្រុងដោយការអនុវត្តការដឹងគុណខ្ញុំធ្លាប់ឃើញភាពស័ក្តិសិទ្ធិកើតឡើងដល់សុខភាពទាំងដែលការដើមឡើយគ្មានសង្ឃឹមតរតែសោះខ្ញុំធ្លាប់ឃើញជីវិតអាពាហ៍ពិពាហ៍និងទំនាក់ទំនងដែលបែកបាក់ប្រែក្លាយមកជាទំនាក់ទំនងដ៏សែនពិសេសខ្ញុំធ្លាប់ឃើញមនុស្សដែលក្រីក្របំផុតក្លាយមកជាអ្នកមាននិងខ្ញុំធ្លាប់ឃើញមនុស្សដែលបាក់ទឹកចិត្តអស់សង្ឃឹមក្លាយជាមនុស្សដែលមានជីវិតរីករាយសមតាមប្រាថ្នាមកជាច្រើនការដឹងគុណអាចផ្លាស់ប្ដូរសម្ព័ន្ធភាពរបស់អ្នកទៅរកសម្ព័ន្ធភាពដ៏ល្អមានន័យនិងរីករាយយ៉ាងមហាសច្ចាដោយមិនសំខាន់ថាបច្ចុប្បន្នកំពុងស្ថិតក្នុងស្ថានភាពបែបណានោះឡើយការដឹងគុណជួយឲ្យអ្នកកាន់តែមានបានយ៉ាងមហាសច្ចាដើម្បីឲ្យអ្នកមានប្រាក់ធ្វើអ្វីដែលអ្នកចង់ធ្វើជួយឲ្យសុខភាពរបស់អ្នកល្អប្រសើរឡើងនិងនាំមកនូវសេចក្តីសុខដែលអ្នកពុំធ្លាប់មានពីមុនមកការដឹងគុណនិងស្ដែងភាពស័ក្តិសិទ្ធិរបស់វាធ្វើឲ្យអ្នករីកចម្រើនក្នុងអាជីពការងារបង្កើនភាពជោគជ័យនិងធ្វើឲ្យក្តីស្រមៃឬអ្វីដែលអ្នកប្រាថ្នាក្លាយជាការពិតតាមពិតមិនថាអ្នកចង់ក្លាយជាអ្វីចង់ធ្វើអ្វីឬចង់មានអ្វីនោះទេការដឹងគុណគឺជាមធ្យោបាយតែមួយគត់ដែលធ្វើឲ្យអ្នកទទួលបានវាធម្មពលដ៏អស្ចារ្យនៃការដឹងគុណនឹងផ្លាស់ប្ដូរជីវិតអ្នកឲ្យភ្លឺចិញ្ចែងចិញ្ចាចដូចមាសពេលអ្នកអនុវត្តដោយការដឹងគុណអ្នកនឹងយល់ពីបញ្ហាដែលកើតឡើងក្នុងជីវិតអ្នកនឹងរឿងជាច្រើនទៀតដែលអ្នកគួរតែបានតែបែរជារបូតទៅវិញពេលអ្នកអនុវត្តការដឹងគុណអ្នកនឹងភ្ញាក់រាល់ព្រឹកដោយក្តីរំភើបក្នុងការមានជីវិតរស់នៅអ្នកនឹងឃើញថាអ្នកស្រឡាញ់ជីវិតខ្លាំងណាស់អ្វីគ្រប់យ៉ាងហាក់ដូចជាបានមកដោយងាយទាំងមិនបាច់ប្រឹងមានអារម្មណ៍ធូរស្រាលដូចរោមបាក់សីនិងមានសេចក្តីសុខជាងមុននៅពេលមានអ្វីចោទឡើងក្នុងជីវិតអ្នកនឹងដឹងភ្លាមថាតើយកឈ្នះវាដូចម្តេចហើយរៀនសូត្រពីរឿងដែលកើតឡើងនោះជារៀងរាល់ថ្ងៃគឺរឿងមហាសច្ចាជ
ជារៀងរាល់ថ្ងៃនឹងកាន់តែមហស្ចារ្យជាងកាលអ្នកនៅពីក្មេងទៅទៀតតើជីវិតរបស់អ្នកអស្ចារ្យដែរឬទេអ្នកអាចប្រាប់ពេលនេះបានទេថាតើអ្នកបានអនុវត្តដោយការដឹងគុណក្នុងជីវិតច្រើនប៉ុណ្ណាចូលសំឡឹងមើលរឿងសំខាន់ក្នុងជីវិតបញ្ហាប្រាក់សុខភាពសេចក្តីសុខអាជីពការងារផ្ទះសម្បែងនិងសម្ព័ន្ធភាពជីវិតដែលសម្បូរបែបនិងអស្ចារ្យគឺការអនុវត្តការដឹងគុណហើយទទួលបានការតបស្នងយ៉ាងមហស្ចារ្យចំណែកជីវិតដែលមិនទាន់សម្បូរបែបនិងអស្ចារ្យក៏ព្រោះតែខ្វះការដឹងគុណនោះឯងវាជាការពិតដ៏សាមញ្ញបំផុតបើអ្នកមិនដឹងគុណអ្នកនឹងមិនទទួលបានត្រឡប់មកវិញដ៏ច្រើននោះទេអ្នកបានបាញ់ឈប់ភាពស័ក្តិសិទ្ធិដែលគួរកើតមានជាបន្តបន្ទាប់ក្នុងជីវិតរបស់អ្នកនៅពេលអ្នកមិនដឹងគុណមានន័យថាអ្នកបាញ់ឈប់លំហូរចូលនៃសុខភាពល្អប្រសើរសម្ព័ន្ធភាពល្អប្រសើរភាពសប្បាយរីករាយមាសប្រាក់ដ៏សម្បូរហូរហៀរនិងការរីកចម្រើនក្នុងការងារក្នុងមុខរបរអាជីពឬធុរកិច្ចដើម្បីទទួលបានអ្វីមួយអ្នកត្រូវឲ្យនេះគឺជាច្បាប់ការដឹងគុណគឺនិយាយពាក្យអរគុណបើពុំដូច្នោះទេវានឹងកាត់បន្ថយភាពស័ក្តិសិទ្ធិចេញពីខ្លួនអ្នកនិងពីការទទួលបាននូវអ្វីដែលអ្នកចង់បានក្នុងជីវិតលទ្ធផលនៃការរមូលគុណគឺបើយើងមិនដឹងគុណប្រៀបដូចយើងកំពុងស្មានថារបស់ផ្សេងៗរត់ចូលមករកយើងដោយខ្លួនឯងការគិតស្មានបែបនេះមានន័យថាយើងកំពុងតែចម្រាញ់យកអ្វីមួយចេញពីខ្លួនឯងទាំងមិនដឹងខ្លួនច្បាប់នៃការស្រូបទាញពោលថាវត្ថុដែលដូចគ្នានឹងមានកម្លាំងស្រូបទាញចូលមករកគ្នាដូច្នេះបើយើងគិតស្មានថារបស់ផ្សេងៗត្រូវស្រូបទាញចូលមកដោយខ្លួនឯងយើងក៏ត្រូវរងការស្រូបទាញត្រឡប់ទៅវិញជាផលតបស្នងផងដែរចូលចងចាំថាអ្នកដែលមិនចេះដឹងគុណទោះជាគេមានអ្វីក៏ដោយគោនឹងត្រូវសោកទាញទៅវិញដោយជៀសមិនផុតនោះឡើយពិតណាស់ថាអ្នកធ្លាប់ដឹងគុណអ្វីអ្វីជាច្រើនមកហើយនៅក្នុងជីវិតតែដើម្បីជួបភាពស័ក្តិសិទ្ធិនិងដើម្បីឲ្យកើតការផ្លាស់ប្ដូរយ៉ាងពេញទីដល់ស្ថានភាពបច្ចុប្បន្នរបស់អ្នកត្រូវតែដឹងគុណហើយធ្វើឲ្យវាคล้ายជាមេទាថ្មីក្នុងការដឹកនាំជីវិតរបស់អ្នករូបមន្តនៃភាពស័ក្តិសិទ្ធិចំណេះដឹងគឺជាកំណត់ទ្រព្យតែការអនុវត្តគឺជាកូនសោឆ្ពោះទៅរកកំណត់ទ្រព្យនោះឯងនេះគឺជាសម្ដីរបស់អ្នកប្រាជ្ញអ៊ីបកាឌុលអាប៊ូខ្វាឌីម៉ាគាត់មិនត្រឹមតែជាអ្នកប្រាជ្ញប៉ុណ្ណោះទេគាត់គឺជាអ្នករដ្ឋបរោះផងដែរនៅក្នុងរឿងព្រេងនិងរឿងនិទាននិយាយថាដើម្បីនាំភាពស័ក្តិសិទ្ធិមកឲ្យអ្នកណាម្នាក់ជាដំបូងត្រូវនិយាយពាក្យថាស័ក្តិសិទ្ធិហើយដើម្បីទាញភាពស័ក្តិសិទ្ធិពីការដឹងគុណជាដំបូងអ្នកត្រូវនិយាយពាក្យស័ក្តិសិទ្ធិថាអរគុណខ្ញុំមិនអាចប្រាប់បានទេថាពាក្យអរគុណសំខាន់យ៉ាងណាចំពោះជីវិតអ្នកដើម្បីរស់នៅដោយការរលឹកដឹងគុណដើម្បីជួបភាពស័ក្តិសិទ្ធិក្នុងជីវិតអរគុណគឺជាពាក្យតែពីរម៉ាត់គាត់ដែលអ្នកត្រូវនិយាយយ៉ាងតាំងចិត្តនិងប្រើអារម្មណ៍
ជ្រាលជ្រៅជាងពាក្យណានាទាំងអស់ពាក្យពីរម៉ាត់នេះត្រូវតែក្លាយជាអត្តសញ្ញាណរបស់អ្នកអរគុណគឺជាស្ពានសម្រាប់ឲ្យអ្នកឆ្លងពីចំណុចដែលអ្នកកំពុងនៅនាពេលនេះឆ្ពោះទៅរកជីវិតក្នុងក្តីស្របិនរូបមន្តនៃភាពស័ក្តិសិទ្ធិគឺទី1គិតនឹងនិយាយពាក្យស័ក្តិសិទ្ធិយ៉ាងតាំងចិត្តថាអរគុណទី2នោះអ្នកគិតនឹងនិយាយពាក្យស័ក្តិសិទ្ធិអរគុណយ៉ាងតាំងចិត្តច្រើនប៉ុណាអ្នកនឹងកាន់តែមានអារម្មណ៍ដឹងគុណច្រើនឡើងតាមនោះដែរទី3អ្នកកាន់តែគិតនឹងដឹងគុណច្រើនប៉ុណាអ្នកក៏កាន់តែមានសេចក្តីសុខច្រើនទៅតាមនោះដែរការដឹងគុណគឺអារម្មណ៍ដូច្នេះគោលដៅគួរបំផុតនៃការអនុវត្តដោយការដឹងគុណគឺការប្រើអារម្មណ៍យ៉ាងតាំងចិត្តឲ្យច្រើនតាមដែលធ្វើបានព្រោះវាជាកម្លាំងជួយពន្លឿនភាពស័ក្តិសិទ្ធិក្នុងជីវិតរបស់អ្នកច្បាប់ញូតនគឺមួយស្មើមួយអ្នកអាចឲ្យអ្វីអ្នកនឹងទទួលបានរបស់នោះមកវិញស្មើគ្នាមានន័យថាបើអ្នកបង្កើនអារម្មណ៍ដឹងគុណកាន់តែខ្លាំងជីវិតរបស់អ្នកនឹងពង្រីកស្មើនឹងអារម្មណ៍នោះដែរអារម្មណ៍កាន់តែខ្លាំងក្លាប៉ុណ្ណាការដឹងគុណកាន់តែជ្រាលជ្រៅប៉ុណ្ណាជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរកាន់តែលឿនតាមនោះដែរពេលរកឃើញថាការអនុវត្តដូចតិចតួចមានភាពងាយស្រួលក្នុងការរួមបញ្ចូលការដឹងគុណទៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកនឹងរកឃើញលទ្ធផលនៃភាពស័ក្តិសិទ្ធិដែលកើតឡើងដល់ខ្លួនអ្នកហើយអ្នកនឹងគ្មានថ្ងៃចង់ត្រឡប់ទៅរកជីវិតដូចមុនទៀតឡើយបើអ្នកអនុវត្តដោយការដឹងគុណតិចជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរតិចដែរបើអនុវត្តច្រើនរាល់ថ្ងៃជីវិតគូនឹងផ្លាស់ប្ដូរយ៉ាងអស្ចារ្យដោយវិធីងាយៗដែលអ្នកស្ទើរតែនឹកស្មានមិនដល់